ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបធ្វើนมខេកលពៅចាนมខេកលពៅគឺលាយសាច់ម្សៅជាមួយនឹងសាច់លពៅនឹងឯងចាបានนมសាច់លឿងល្អចាហើយนมនេះខុសគ្នាបន្តិចបន្តួចទៅនឹងนมលពៅចំហុយចាសាច់นมគឺអត់ស្អិតរមួតទេគឺវារៀងផុសផុលដោយសារយើងលាយម្សៅខុសគ្នាបងប្អូនចាអញ្ចឹងតើមើលពីរបៀបធ្វើទាំងអស់គ្នា ចាំនេះគឺជាសាច់លពើដែលចំហុយឆ្អិនហើយមានតំនឹង3ខាំចា៎ឲ្យខ្ញុំដាក់អំបិលຫມត់បន្តិចនិងស្ករស50ក្រាមចូលទៅចា៎សាច់លពើថ្ងៃនេះគឺរៀងច្រើនបន្តិចណាបងប្អូនដោយសារតែវាសល់ប៉ុណ្្នឹងគឺខ្ញុំដាក់ទាំងអស់តែម្ដងបើមិនយាដាក់ មាស3ល្មមគឺត្រឹម2ខាំអីហ្នឹងគឺល្មមហ្នឹងបងប្អូនចា៎ហើយឥឡូវខ្ញុំចបល់សាច់ល្ពៅហើយនឹងស្ករសហ្នឹងចា៎ឲ្យវាម៉ត់ហើយឲ្យវាចូលគ្នាសពសិនណាហើយបានខ្ញុំដាក់มะ साউ មីចំនួន120กรัมបងប្អូនចា៎ហើយនឹងมะ साউ ដុតนมឬក៏ baking powder ហ្នឹងមួយស្លាបព្រាកាហ្វេចូលទៅចា៎សាច់ល្ពៅគឺច្រើនជាងសាច់มะ साউ អញ្ចឹងហើយធ្វើឲ្យសាច់นมហ្នឹងគឺវារឹងស្្អិតបន្តិចយោបងប្អូន ជាឥឡូវខ្ញុំចបល់សាច់ម្សៅឲ្យនឹងលពៅនឹងឲ្យវាសອບសិនរួចឲ្យបានដាក់តដោះគោឆៅចំនួនមួយកំប៉ុងចូលសិនចាដំងឡាយនឹងគិតថាដាក់តែមួយកំប៉ុងទេប៉ុន្តែមួយកំប៉ុងនឹងមើលទៅម្សៅវារៀងខាប់ពេកគោកពេកអញ្ចឹងខ្ញុំក៏ថែម100មីលីលីត្រទៀតដែរបងប្អូនចាសរុបទៅគឺ240មីលីលីត្រ ចាសប៉ុណ្្នឹងគឺដាក់ទៅវាខាប់មកល្មមតែម្ដងណាឥឡូវខ្ញុំចង្វល់វាអសອບសិនណាចាគោទៅដោះគោឲ្យនឹងម្សៅនឹងអសອບសិនចារួចហើយបានជីចុងក្រោយនឹងគឺខ្ញុំដាក់ប្រេងឆាចំនួន15មីលីលីត្រចូលទៅចាគោប្រេងឆានឹងអសອບម្ដងទៀតសិនចាតែប៉ុណ្ណេះគឺយើងអាចត្រៀមយកទៅចំហុយបានហើយចាខ្ញុំប្រោលថាចាមូលនឹងសម្រាប់ដាក់ចំហុយដដែលនឹងបងប្អូនចាខ្ញុំលាបប្រេងឆានៅបាតថានឹងបន្តិចសិនណា ចា៎លាបឲ្យវាសប់ហើយខ្ញុំក៏យកម្សៅហ្នឹងមកចាក់ចូលចា៎ឲ្យសាច់ម្សៅគឺខាប់ល្អមែនតើចា៎ឥឡូវខ្ញុំចាក់ម្សៅហ្នឹងចូលទៅក្នុងថាសអស់ហើយចា៎ហើយក៏លើកអលក្ខថាសហ្នឹងបន្តិចឲ្យម្សៅហ្នឹងវាធ្លាក់ចូលទៅក្រោមបានហាប់ស្មោល្អអញ្ចឹងណាចា៎ហើយនេះគឺជាដុំលពៅតូចៗខ្ញុំកាត់វាឲ្យតូចៗអញ្ចឹងហើយទុកសម្រាប់រយពីលើนมហ្នឹងអញ្ចឹងណាឲ្យវាមើលទៅស្អាតចា៎ហើយយកមកដាក់ចំហុយរយៈពេល30ទៅ35 ចាដោយប្រើព្រើងរៀងខ្លាំងណាបងប្អូនចាហើយឥឡូវ35នាទីក្រោយមកឃើញថាนົມបានឆ្អិនល្អហើយខ្ញុំក៏លើកចុះចាលើកចុះហ្នឹងគឺយើងត្រូវទុកវាឲ្យចុះតិចសិនចាំឆ្កឹះចេញពីថាចាឥឡូវนົມចុះតិចល្អហើយខ្ញុំក៏ឆ្កឹះវាចេញពីថាតែម្ដងចាហើយសាច់ល្ពៅនេះគឺថា ពណ៌លឿងល្អមែនតើចាนมលពៅឲ្យតលាយជាមួយចាម្សៅអីក៏นมមើលទៅស្អាតដែរបងប្អូនដោយសារពណ៌វាស្រស់ចឹងណាហើយឥឡូវខ្ញុំក៏យកវាមកកាត់ជាដុំៗចាក្លិនឡើងឈ្ងុយតែម្ដងបងប្អូនចាឈ្ងុយសាច់លពៅមែនតើចាហើយចាទុកឲ្យតជាកទៅបានញ៉ាំទៅឆ្ងាញ់ណាបងប្អូនนมហ្នឹងណា ចាលើកាត់ដូចរាល់ហើយយើងអាចភ្លក់មើលបានហើយចាសាច់นมនេះដែរគឺมันស្្អិតល្មួតខ្លាំងដូចជាนมលប៉ៅញុំហុយទេបងប្អូនដោយសារតែយើងលាជាមួយម្សៅខុសគ្នាអញ្ចឹងណាចាហើយសាច់นมនេះបើទុកតិចទៀតស្រឹបបាត់ឆ្ងាញ់ញ៉ាំទៅចាអញ្ចឹងសម្រាប់វិធីធ្វើนมចាខេកលប៉ៅនេះក៏ដល់ទីបញ្ចប់ហើយដែរខ្ញុំក៏សូមអរគុណសម្រាប់ការចាទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់សូមបងប្អូនកុំភ្លេចចុច like ហើយនិង share ម្នាក់មួយផងចាជម្រាបលាជួបគ្នាវីដេអូក្រោយៗទៀត